បាទជម្រាបសួរបងប្អូនមិត្តភ័ក្តិនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ជាទីគោរពបាទនៅថ្ងៃនេះជាថ្ងៃទី6វេលាម៉ោង3កន្លះហើយដូចអ្វីដែលខ្ញុំបានសន្យាព្រឹកមិញខ្ញុំបានផុសថាថ្ងៃនេះខ្ញុំធ្វើដំណើរមកជួបអដែងលោកប្អូនស្រលវណ្ណាដែលទើបលាចាកសខាបតតំសឹកដោយសាររពាក់ព័ន្ធនឹងរឿងស្អីជាមួយនាងលីតានោះឥឡូវនេះរឿងខ្ញុំមិនចង់រំលឹកអីវែងឆ្ងាយតទៅទៀតទេដោយសារហេតុថារឿងពាក់ព័ន្ធនឹងធម៌វិន័យពាក់ព័ន្ធនឹងព្រះសង្ឃឯហ្នឹងគឺចប់ហើយក្រសួងធម្មការនឹងសាសនាក៏ដូចជាមន្ត្រីសង្ឃគេអនុវត្តទៅតាមធម៌វិន័យរួចអស់ហើយឥឡូវនេះមកជួបប្អូនវណ្ណានេះក្នុងនាមជាពលរដ្ឋនិងពលរដ្ឋដូចគ្នាណាត្រង់ត្រង់ហ្នឹងហើយជួបពលរដ្ឋនិងពលរដ្ឋដូចគ្នាហើយអ្វីដែលត្រូវជួបសួរឆ្ងល់ហ្នឹងគឺដោយសារតែចង់ប្រាប់ទៅបងប្អូនទាំងអស់ពាក់ព័ន្ធនឹងការចោទប្រកាន់ចោទប្រកាន់អីចោទប្រកាន់ថារឿងរំលោភបាទអញ្ចឹងមូលហេតុអីបានខ្ញុំត្រូវមកបញ្ជាក់រឿងរំលោភពីព្រោះល្ងាចមិញនេះមានព័ត៌មានជាច្រើនបានផ្សាយថាប្អូនវណ្ណាបន្ទាប់ពីសឹកហើយត្រូវបានសមត្ថកិច្ចខាត់ខ្លួនអញ្ចឹងគេផ្សាយប្រងព្រាបចឹងទៅហើយយោងទៅលើពាក្យបណ្ដឹងរបស់អរិញម្ដាយស្អីលីតាអេតាលីនោះខ្ញុំមិនសូវស្គាល់ទេដឹងតែថាខាងស្រីអញ្ចឹងទេដើម្បីបញ្ជាក់ការពិតគឺខ្ញុំមកជួបផ្ទាល់នៅទីនេះអត់មានការខាត់ខ្លួនទេណាអត់មានការខាត់ខ្លួនទេដូច្នេះបន្ទាប់ពីផ្សាយជូនបងប្អូនថាអត់មានការខាត់ខ្លួនហើយខ្ញុំនឹងឲ្យលោកប្អូនវណ្ណាស្រលវណ្ណារៀបរាប់អំពីតំណែងតំណងរវាងលោកប្អូនជាមួយនឹងគ្រួសារនាងលីតានឹងពីដើមដល់ចប់អញ្ចឹងសូមប្អូនជម្រាបជូនទស្សនិកជនដែលគេកំពុងតែមើលនេះឥឡូវនេះមកផ្លែតមិញហ្នឹង1000អ្នកជាងមើលនេះណាជាបឋមខ្ញុំបាទសូមគុណសូមគោរពខ្ញុំញាតិពុទ្ធបរិស័ទបងប្អូនស្រីប្រុសទាំងអស់ជាទីរាប់អានអញ្ចឹងគឺក្នុងវេលាគ្រាឱកាសនេះខ្ញុំគណៈខ្ញុំបាទក៏សូមមកសការក្រាបថ្វាយបង្គំព្រះធរណុតរៈត្រៃសង្ឃសម្ដេចសង្ឃគ្រប់ចិនឆ្នាំអជាទីគ្រប់សការៈដល់បងប្អូនហើយក៏សូមចម្រើនពរសូមជម្រាបសួរបងប្អូនពុកម៉ែបងប្អូនទាំងអស់ជាទីរាប់អានផងដែរក្នុងលក្ខណៈឱកាសនេះគឺខ្ញុំកាលណាគឺមានបញ្ហាកម្មដែលប្រតិកម្មឬក៏ជាកម្មនៅក្នុងជីវិតរបស់ខ្ញុំកណាខ្ញុំបាទតាំងពីខ្ញុំកណាបានមូមកតាំងពីអាយុ12ឆ្នាំរហូតមកសពថ្ងៃនេះគឺ35 36ហើយមូមកនោះខ្ញុំកណាជាចារតកាវត្តអតីតៈនឹងហើយជាមន្ត្រីសង្ឃក្រុងសរិទ្ធផលខេត្តទីមានជ័យហើយរៀបចំឡើងរាជគណៈថ្ងៃទី7នេះឯងក៏ស្រាប់តែមានការសឹកទៅហើយខ្ញុំកណាតាំងពីបួមកគឺថាបានជួយប្រជាពលរដ្ឋនឹងច្រើនណាស់មានច្រើនបានជួយមើលជំងឺក្នុងមួយថ្ងៃអីហ្នឹងគឺថាយប់អីដល់ដល់ទី300នាក់5 600នាក់ក៏មានហើយថ្ងៃដែលស្រោចទឹកសូត្ររាសីដល់ពុទ្ធបរិស័ទញាតិញោមអីហ្នឹងគឺថាច្រើនក្នុងមួយថ្ងៃសិលដល់ទៅ 3-4000 នាក់ហើយក្រៅពីថ្ងៃសិលហ្នឹងគឺថា 2-3000 នាក់នឹងឲ្យដាក់បច្ច័យប្រណាមក៏ដាក់តោមិនដាក់ទេក៏អត់ទៅក្រក៏ដល់មានក្តីមកក្តីសោកក្តីខ្ញុំណាមិនប្រកាន់មិនប្រកែងទីគឺជួយជាបានមួយជំងឺឲ្យទាំងអស់ហ្នឹងហើយដោយបានថវិកាក្នុងមួយថ្ងៃសិលហ្នឹងគឺថាបានចិត្តមលៀនបានមកគឺថាចំណាយលើទឹកភ្លើងចង្ហាន់លោកខ្ញុំណាពុតគង់ទាំងអស់អ្នកជំងឺទាំងអស់មិនអោយលោកណាអង្គណាចេញទេខ្ញុំណាចាប់ចេះជាបានមកវាចិត្ត20ឆ្នាំហើយតែចិត្ត20ឆ្នាំហើយហើយស្រាប់តែខែ9 2017ខ្ញុំកណាក៏បានជាបាលជំងឺឲ្យម្ដាយកូនហ្នឹងហើយឈ្មោះកញ្ញាលីតានិងហើយនឹងមីងសាញ់បារីដែលគាត់មានការឈឺខ្លាំងជាមួយទៅក៏ពឹងពាក់ពលអ្នកស្រីឲ្យកណាខ្ញុំបានជាបាលជំងឺហ្នឹងក៏ព្រមមួយជំងឺឲ្យទៅមួយជំងឺទៅក៏បានធូរសះស្បើយហើយគ្រូគីតើគាត់ស្រឡាញ់ចូលចិត្តរាប់អានខ្ញុំកណាថ្មភាពខ្ញុំកណាខ្ញុំបានខ្ញុំទឹកសាច់ហើយបន្តមកទៀតមកគឺថាគាត់បានប្រគេនបច្ច័យកសាងខ្លះហើយនឹងបច្ច័យ4ខ្លះសម្រាប់ខ្ញុំកណាខ្ញុំបាន
ហើយខ្ញុំណាខ្ញុំបាទក៏មិនបានទទួលបច្ច័យអីទេថាសុំរាប់អានសុំរាប់អានគាត់គាត់ក៏ស្រឡាញ់ពេញចិត្តហារតីខ្លាំងរហូតគាត់ថាគាត់មានកូនស្រីមួយមកកញ្ញាលីតានឹងមកថាមិនយកទោះទេគឺថាចង់ឲ្យបានគ្នាចំពោះស្វាមីប្តីប្រពន្ធភរិយានឹងគ្នាខ្ញុំកាលណាក៏មិនប្រកែកអីទេថាអាត្មាជាប្រសង់ហើយបើញោមចាំបានក៏បានចាំបានទេអាត្មាក៏មិនដឹងថាម៉េចដែរហើយអាត្មាកំពុងតែកសាងព្រះវិហារបើសិនថាជាកសាងព្រះវិហារហើយមានលុយមានកាក់ហើយអាត្មាក៏អាចចូលស្ដីដណ្ដឹងក៏មិនប្រកែកដែរណាហើយក្រោយមកទៀតអញ្ចឹងគាត់ក៏ពេញចិត្តហារតីខ្លាំងខ្ញុំកណាគាត់មុនទៅឆាន់មួយសា2សា3សា5សា6សាឆាន់ឆាន់នៅផ្ទះគាត់នឹងហើយអត់អីតែខ្ញុំកណាទៅឆាន់លើកក្រោយទៀតមានឆាន់ពូនមានឆាន់ចង្ហាន់អីផ្សេងផ្សេងអញ្ចឹងទៅមិនដឹងជាឆ្នាំមុនក៏ជាអវ័យទេពួកឲ្យខ្ញុំកណាថ្មភាពងួយសឹងយ៉ាងខ្លាំងមួយសឹងខ្លាំងនឹងខ្ញុំកណាក៏សឹងក្រេចិត្តគាត់នឹងតែមួយសឹងខ្លាំងក៏រហូតដល់កញ្ញានីតានឹងយកពោតនឹងទៅបញ្ចុកនឹងឲ្យខ្ញុំកាន់ចេះមួយជាមួយកាន់ខ្ញុំកណាអត់បានដឹងខ្លួនអីទេអត់ដឹងខ្លួនមិនដឹងខ្លួនខ្ញុំណាស់អត់ឲ្យថតទេមិនណាដូចថាយើងដូចថាវែងវាន់ឬក៏មិនដឹងថាត្រូវឆ្នាំឬក៏មិនដឹងជាស្អីកើតឡើងនេះតាមតែក្រោយពីការហូបអាហារហើយនឹងចាន់អាហារហើយនឹងខ្ញុំមិនដឹងតើកត់បិចុកយ៉ាងម៉េចចណាយណាអីគឺថាពួកឲ្យខ្ញុំកណាអត់ដឹងខ្លួនដល់ហ្នឹងរហូតដល់គាត់បានថតនឹងហើយមួយទៀតគឺការលេងខ្លាឃ្លោកខ្លាឃ្លោកហ្នឹងថ្ងៃជួយឆ្នាំមុនថ្ងៃជួយឆ្នាំហ្នឹងគឺថាគាត់បាននាំកូនចៅគាត់លេងអញ្ចឹងលេងខ្លាឃ្លោកនឹងនៅផ្ទះអញ្ចឹងខ្លាឃ្លោកហ្នឹងនៅផ្ទះគាត់ទេនៅផ្ទះគាត់ទាំងអស់ណាអញ្ចឹងទៅមកក៏យកស្អីស្អីទៅជូនគាត់ទៅជូនគាត់មុនថ្ងៃចូលឆ្នាំហ្នឹងហ្នឹងហើយដល់គាត់ក៏លេងខ្លាឃ្លោកអាត្មាអបសុខក៏ទៅលេងចុះអង្គទៅទុកចិត្តស្គាល់គ្នាហើយឡាញ់ចូលចិត្តរបានហើយដាក់កគួនអង្គុយផ្លាំទៅក៏នឹងតែគេថនគាត់ហ្នឹងគេកាប់ហ្នឹងគេព្រាមកាប់ហ្នឹងហើយអញ្ចឹងហើយក្រោយមកទៀតខ្ញុំណាក៏ធ្លាប់ត្រូវឆ្នាំ2ដងដល់ពីខែ1ខែ2ណាខ្ញុំបាទបានជាលោកនឹងបានឆាន់ចង្ហាន់ទៅស្រាប់តែប្រតិកម្មកើតឡើងគឺនោមឈាមនោមឈាមនឹងគឺថាចង់ទៅបំពេញនឹងដាច់ចោលបំមោទីមានចៃនឹងដាច់ចោលមានអាតោសពេទ្យចិត្តចិត្តនឹងដល់ពេលឲ្យពេទ្យទីសុងមើលទៅគឺធ្លាក់ឈាមផាញ់ជាពីសាក់ហើយមានចាញ់អដែងសាច់នឹងមកថាគេត្រោបមកគេផងហើយនឹងគេដាក់ថ្នាំផងសន្លប់ពីយប់3ថ្ងៃហ្នឹងហើយតាម Facebook ដែរខ្ញុំណាខ្ញុំបាទបានថតមុនហ្នឹងហើយហើយក្រោយមកទៀតគឺថាការឆាន់នេះគឺអត់ដឹងខ្លួនតែម្ដងមកដឹងមិនអោយថតទេនៅសារនៅថាសពេចសពិលឬក៏មិនដឹងជាថ្នាំអីឬក៏ជាអីទេហើយមិនដឹងជាអ្នកណាដាក់នឹងមិនបានចោតប្រកាន់ថាគាត់ជាអ្នកដាក់ទេឬក៏មិនបានចោតប្រកាន់អ្នកណាមួយមានការអញ្ចឹងកើតឡើងក្រោយមកទៀតខ្ញុំកណាអាត្មាភាពក៏ឈឺខ្ញុំបានឈឺដល់តែឈឺទៅទៅពន្យល់សុខភាពនៅសរិនគេថាទៅពេះដល់តែទៅសរិនបាន2 3ថ្ងៃហើយជំងឺនេះវាទៅតែមិនទៅធូររត់ទៅដល់ភ្នំពើងបាក់រទេសចាញ់ទៅភ្នំពើងបាក់រទេសមកទៅកលែនទៅកលែនហ្នឹងគឺគេថាត្រូវរបស់គេឬក៏មានជំងឺអីត្រូវថ្នាំអីជាមួយគ្រាន់តែដាក់ថ្នាំទៅក្អួតធ្លាក់កមូនធ្លាក់សក់អីមកហ្នឹងហើយដាក់កមូនធ្លាក់សក់អីមកហើយរហូតដល់កញ្ញាលីតាហ្នឹងគាត់បានទេឆាតស៊ូអីគ្រប់យ៉ាងទាំងអស់ជួនកាលមានសេវាជួនកាលមានសេវាណាគាត់ថ្មនៅភ្នំពឹងវាឆ្ងាយព្រំបន្ទល់កំពង់ធំព្រំបន្ទល់ខេត្តព្រះវិហារហ្នឹងវាអត់មានសេវាទេមកពិតជាតែមើលជំងឺមែនតាមមានសាក់សៃមានផោះតាញោមទៅច្រើនណាស់ហើយមានទៅច្រើនហ្នឹងហើយចានេះខ្ញុំណាពិតជាទៅមើលហើយគាត់ក៏បានឆាបសួរតាមទូរស័ព្ទកំហុសតាមទូរស័ព្ទរោគណាសួរថាហាត់ថាលោកបងអញទៅណាអាត្មាទៅមើលជំងឺគាត់ថាលោកបញ្ញាប់មកផ្ទះចាដាច់ខាតបើមិនមកផ្ទះទេគាត់នឹងគេបញ្ចោឆ្លោះហើយនឹងប្រហោះរូបភាពហើយនឹងចាប់ធ្វើបាបជាមួយជំងឺគេគម្រាមគេមានការគម្រាមគេមិនគម្រាមខ្លាំងនេះក៏គម្រាមថាអូឆាំត្រឡប់មកវិញ
បើមិនឆ្នាំមកវិញទេនឹងមានបញ្ហាហ្នឹងហើយដល់អញ្ចឹងទៅគឺគណនាឃើញបរោះក្នុង Facebook ដែរអឺខ្ញុំឃើញបរោះក្នុង Facebook ដែរហ្នឹងហើយដល់អញ្ចឹងក៏ស្រាប់តែជំរាមហើយក្រោយមកទៀតស្រាប់តែមនុស្សចាញ់ពីខ្ញុំបាក់ពឹងមកប្រទេសមកមកដល់ភ្នំកលែនដល់ភ្នំកលែនមកស្រាប់តែស្រង់ទឹកងូតទឹកនៅភ្នំកលែនហើយបានចេញដំណើរមកខាងសិមរៀមខាងសិមរៀមអញ្ចឹងទៅក៏មិនដឹងតែគេជិះឡានតាមទេអត់ដឹងតែគេតាមមកតាមមកតាមមកទៅមកដល់ប៊ូសុផុនហ្នឹងដល់ប៊ូសុផុនហ្នឹងម៉ោង7ជាងយប់ហើយដល់គេកាក់ឡានបានគេថាខ្ញុំកណាមានការចាំបាច់ហើយមិនក៏រត់គេចពីកូនស្រីរបស់គេមកតាមបានគេចណាថាតែមួយជំងឺតើអត់ដឹងខ្លួនថាតែមួយជំងឺតើថាតែមួយជំងឺមិនគេទេមិនចូលឲ្យនោះអត់សមមានសេវាទេអាត្មាក៏បានចុចមកម្សាពីសាដែរមិនស្រាប់តែគេអត់ចូលឲ្យមានសេវាគេថាគេមិនដឹងទេមានតែឯងក្បត់កូនគេទៅដើរលេងជាមួយស្រីញីឬជាមួយពុតមកអាសនៈផ្សេងមានចោតស្មានអញ្ចឹងទៀតណាហ្នឹងហើយតែអញ្ចឹងទៅមកដល់នេះគេថាអ້ອຍខ្ញុំកណាអាត្មាទៀតហ្នឹងអ້ອຍតោកទៀសញោមប្រុសខ្ញុំណាបង្កើតហ្នឹងអ້ອຍតប្រជុំគ្នាទាំងយប់ថាទេយប់អត់បានតោទេក៏មិនដឹងសារ៉ាមហើយទេហើយចាំព្រឹកទៅចាំស្អែកចាំនិយាយគ្នាអញ្ចឹងទៅមកក៏ជីកឡានមកទៀតកញ្ញានេះដើម្បីយកអីវ៉ាន់ហ្នឹងមកដាក់ទៀតស្រាប់តែកាជីកឡានហ្នឹងទៅដល់ណាហើយស្រាប់ក៏ទៅដល់ទៀតហ្នឹងរូខ្ញុំណាស់ឃើញបតូឡាជេហើយថាជាមួយគ្រប់សពបកាទាំងអស់ខ្ញុំក៏ជេខ្ញុំណាស់ប៊ូសុផុនហ្នឹងគេថាលោកឯងត្រូវទៅសឹកស្អែកទៅបកស្ងស្អែកដើម្បីឋានៈប៉ុណ្ណាក៏ដោយហើយម្ដាយធោះលោកឯងហ៊ុនមុនធឿន10ដង100ដងក៏កណាមខ្លាញ់ដែរដើម្បីអូននាយករដ្ឋមន្ត្រីប៉ុណ្ណាក៏ប្រណាមខ្លាញ់ដែរកណាចាប់សឹកបកស្បង់លោកឯងទៅលបានមកថាខុសអីមកថាខុសអីខុសលោកឯងក្បត់ពូនណាមិនដឹងកូនកណាទៅជាមួយថាទេអាត្មានឹងបានក្បត់ទីណាអាត្មានឹងទៅមើលជំងឺមែនដល់អញ្ចឹងមកគេទៅរកខ្ញុំអាត្មាមិនឃើញស្អែកឡើងគឺស្រាប់តែចេញព័ត៌មានអារឿងនេះអារឿងដែលថាគេថតបង្ហោះហ្នឹងឯងមកក៏ភ្ញាក់ខ្លួនក្រុមអូមហ្នឹងតែគេថតកាលណាអញ្ចឹងទៅគេសរសេរ Facebook ជេបញ្ចោខ្ញុំអាត្មាខ្ញុំបាទហ្នឹងគឺថាគ្រប់ $1,000 ទៅមកជេដល់តែជេគ្រប់យ៉ាងទាំងអស់ហើយខ្ញុំណាស់ក៏ទេទៅវិញថាមិនក៏ធ្វើអីអញ្ចឹងមិនក៏ថតឲ្យខ្ញុំហ្នឹងខ្មាស់គេទេគេថាចុះប្រើយើងមិនមកចរចាទៅអីគេថាប្រើយើងមិនមកចរចាជាមួយគេទៅគេបង្ហោះមកថាមកធ្វើប្រភេទនេះវាគួយដល់សាសនាគួយដល់ជាតិមេត្តាភូមិខ្មាស់គេអញ្ចឹងគេចង់ឈ្នះយើងគេដាក់រូបមួយទៀតអាពូតហ្នឹងហើយថាពេលដាក់ពូតហ្នឹងគឺពូតហ្នឹងបើន័យថាខ្ញុំណាស់ដូចត្រូវខ្ញុំសំដំវិញវណ្ណដឹងបដឹងអត់ឲ្យថត់ទេគេថាដឹងខ្លួនបន្តិចមិនដឹងបន្តិចហ្នឹងទៅវិញវណ្ណនោះយើងត្រូវស្រាបន្តិចដូចត្រូវស្អីបន្តិចអត់ដឹងបដឹងអត់ឲ្យថត់ទេចាញ់អនុមោគឺគេប្រហោះគេ Facebook ស្គីមអល់ពេញណាពេញណីតែម្ដងគេផ្អល់ពេញសកលលោកផ្អល់ថាលោកនឹងតោបស្រីថោបស្រីហើយលោកហើយអាម៉ាក៏ទទួលកំហុសថាខុសដែររឿងនឹងខុសនឹងសាសនាខុសនឹងច្បាប់ត្រឹមត្រូវនឹងខុសណាអាម៉ាទទួលកំហុសហើយរឿងថាឃើញព័ត៌មាននឹងកើតឡើងធ្លាក់ខ្លួនក្តុបនឹងថាអូប៉ណ្ណេះនឹងអាសឹកបាត់ហើយទីបញ្ចំទៅគឺបានអនុគុណមេគុណទីធម្មការអីហ្នឹងលោករៀបចំហោះខោហៅប្រជុំមកថាត្រូវតែសឹកការពិតទោះខ្ញុំកណ្ដាលអាម៉ាភាពគឺត្រូវតែសឹកតែត្រូវទោសមកតាមទោសវិន័យសង្ឃាទេសេបរាជិកមានសន្និងកៈធម្មចាយអាបត្តិទាំង7កងយើងប៉ះអបស្ត្រីនៅលោកនៅសង្ឃត្រូវអាបត្តិសង្ឃាទេសេជូនបរិវាសកម្មប្រៃខ្មោច9យប់12ថ្ងៃហើយនឹងមានប្រសង21អង្គដើម្បីសូត្រញត្តិបានសិលរបស់យើងបរិសុទ្ធបានតែបើសិនណាជាយើងបរាជិកសែបសន្តិវៈជាមួយមនុស្សស្រីលួចទ្រព្យសម្បត្តិគេឧត្តរៈមនុស្សធម៌ឬក៏សម្លាប់មនុស្សទាំង4យ៉ាងនោះបានយើងមានបានថាសឹកបានប៉ុន្តែខ្ញុំណាស់អាត្មាភាពខ្លាចពុទ្ធសាសនាដើម្បីសាសនាលោកែលម្អឡើងវិញខ្ញុំណាស់អាត្មាភាពខ្ញុំបាទក៏ព្រមសឹកនៅឲ្យព្រមសឹកលាចាសង្ខារមកទៅហើយក៏ស្រាប់តែអរគុណស្នងការគេឆ្ងាយឲ្យគាត់ការពារខ្ញុំឡាននេះគឺបានយកតដាក់នៅក្នុងស្នងការនឹងដើម្បីការពារសុខភាពខ្លាចបងប្អូនវាជាបរិបទមួយចំនួនហើយតែគាត់ចោលខ្ញុំកណាមួយទៀតថាដែលតោកពីភ្នំពេញតោកពីភ្នំពេញហ្នឹងគឺក្នុងរយៈពេលម៉ោង2យប់ក្នុង2ម៉ោង2យប់ហ្នឹងហើយខ្ញុំណាស់ក៏បានមែនក៏ខ្ញុំប្រជុំនៅភ្នំពេញហើយបានទៅម៉ោង
2 យប់ មែន បាន ទៅដល់ផ្ទះគាត់ហ្នឹង មក 2 យប់ ហ្នឹង គាត់ក៏ អនុញ្ញាត ឲ្យ ចូល ឲ្យ ត្រឹម ត្រូវ ប្រគេន ភេសជ្ជៈ ប្រគេន អី ឲ្យ ឆាន អី ទៅ ហើយ ឲ្យ សឹង រៀប ចំ អី កន្លែង កដាល ក្រាល អី ហ្នឹង ហើយ ប៉ុន្តែ រឿង ការចាប់ រំលោភ នេះ គឺ អត់ មាន ទេអត់មានបានចាប់ពាក់ព័ន្ធនឹងខាងស្រីចោតដែរញ៉ាលោកអូនថាចាប់រំលោភហ្នឹងគឺអត់មានទេអត់មានទេអត់មានទេពីអូអត់មានទេអត់មានទេអត់មានបានចាប់ហ្នឹងមានអីត្រូវរៀបរាប់ទៀតទេហើយរហូតដល់ការប្រជុំហ្នឹងថាអាត្មាចាប់រំលោភនៅពេលណាម៉ោងណាវេលាណាហើយថ្ងៃទីប្រហែលអាត្មាសួរគាត់នៅក្នុងសាលាហ្នឹងពេលដែលពេលពងសឹកហ្នឹងពេលមុនសឹកមុនសឹកអាត្មាថាឡូចាប់រំលោភឯណាផតាងហើយតើវេលាម៉ោងប្រហែលថ្ងៃទីប្រហែលហើយនៅថ្ងៃណាខ្លះហ្នឹងហើយហើយបើសិនណាខ្ញុំចាប់រំលោភមែនហេតុអីនេះឯងមិនប្តឹងម៉ែអូហើយមិនអោយមិនស្រែកហ្នឹងហើយអញ្ចឹងគេអត់ចាំថ្ងៃខែទេគាត់អត់ចាំថ្ងៃខែទេហ្នឹងហើយហើយទូផ្ទះគាត់ទូញធម្មតាគឺផ្ទះក្រមនឹងថ្មអាឈើនឹងលើហើយទៀបបើសិនណាជាវាស្រែកតន្ត្រីលោកអូនដែរទិញស្អីស្អីឲ្យគេទេអឺធ្លាប់ទិញជាភេទជ្ជៈឬក៏សូមអីរបស់របរមានតម្លៃឡានម៉ូតូអីអត់មានទេអត់មានទេអត់មានទេអូអញ្ចឹងអារឿងគេចាមអារាមថាទិញឡានទិញអត់មានទេអត់មានទេអត់មានទេអូឥឡូវបងប្អូនណាអត់មានទេយើងឮគេថា1000ដងមិនស្មើមកដល់ជួបម្ដងទេណាអើឥឡូវមកដល់ហើយហើយផែងម្នាក់អត់មានប្រឌិតទេហើយអត់មានណាត់គ្នាមួយមុនទេគ្រាន់តែប្រាប់ថាចេញពីពេញមកដល់តែម្ដងណាហើយអត់មានមកដល់នេះស៊ីស៊ូថាប្រកបឲ្យនិយាយកោកអើយប្រកបឯងមានប្រកបឲ្យនិយាយអើយជួយទេអូយនិយាយមកព្រឹងសបល់ឡើយអីលោកមកទៀតបន្តមកទៀតពេលអាត្មាស្ងាត់ស្ងាត់បានបច្ច័យអំពីការស្រោចទឹកមើលជំងឺពុតបោសត្វបោសត្វដាក់បណ្ណាក៏ដាក់តោបណ្ណាក៏អត់កោញ៉ាំទឹកភ្លើងចង្ហាន់លោកអីគឺថាខ្ញុំឡើងថ្មនេះបានប្រគល់អឺទាំងអស់ទាំងពីចង្ហាន់លោកក្នុងមួយខែ10ដុល្លារហើយភ្លើងក្នុងមួយខែជិត2លានហើយទិញអង្ករក្នុងមួយខែ5កង6កង ហើយនៅអស់នៅភ្លើងហើយនៅសំភារៈទាំងអស់ខ្ញុំណាចំណាយនៅវត្តច្រើនហើយពេលដែលខ្ញុំកណាបានលុយតិចតួចមកដើម្បីកសាងព្រះវិហារទាំងអស់ខោសាមព្រះវិហារហើយតែគេចាប់ខ្ញុំណាផ្សឹកនេះគឺថាអត់មានលុយទេខ្ញុំណាមានលុយតែ2100ដុល្លារសំស្មាត់មួយថ្ងៃស្មើនេះហើយពេលដែលចំណាយរឿងរ៉ាវប្រហែលថ្ងៃនេះសល់តែ700ដុល្លារទេហើយចុះរឿងនេះវាលឿនពេកអត់ដឹងតែគេចាប់ផ្សឹកចុះរឿងផ្ទុះសារាយពីមួយសងថ្ងៃឧទាហរណ៍ហើយថ្ងៃនេះស្រាប់តែគេចាប់ផ្សឹកតែម្ដងហើយសំផ្សឹកនឹងថ្មថាខ្ញុំណាថ្មខ្ញុំបានថាលោកសំសឹងសំរងថ្ងៃល្អបានទេវាអត់ព្រមទៀតគេថាចង់បានថ្ងៃនឹងឯងហើយចង់ថ្ងៃអង្គារនឹងទៀតហើយការពិតទោសនឹងវាមិនត្រូវបាត់បរាជិកទេនឹងអូខេអាហ្នឹងមន្ត្រីសង្ឃគេធ្វើចាប់ហើយអញ្ចឹងពាក់ព័ន្ធរំលោភឥឡូវនេះខ្ញុំមកនេះមកចង់បានដឹងតែរឿងថាចាប់រំលោភមែនឬអត់តែប៉ុណ្្នឹងឯងចង់បានចម្លើយតែមួយឯងអត់បានទាំងនៅវត្តទាំងនៅផ្ទះឯងអត់មានទេអត់មានទេអូខេតែបើសិនណាជាការអបការថើបឬក៏ការដាក់ពោតណៃនឹងអានឹងមែនប៉ុនប្រកបមានអូខេអូខេឥឡូវចប់ហើយណាចប់ហើយខ្ញុំសុំម្ដងនេះកម្មវិធីបោះផែងម្នាក់ចប់ហើយលោកអើដែលញ៉ាប្អូនវណ្ណាគាត់ចប់ម្ដងឥឡូវចូលដល់ផែងម្នាក់ចាប់ដើមបញ្ចេញមតិម្ដងស្ដាប់ណាឥឡូវនេះអឺបងប្អូនឃើញស្រាប់ហើយនេះគឺជាផ្ទះរបស់លោកស្រលវណ្ណាហ្នឹងហើយមើលមកផ្ទះតលនៅផ្ទះតលណាផ្ទះប្អូនផ្ទះប្អូនណាមើលនេះនៅផ្ទះនៅច្រើនហើយមើលប្រជាជនច្រើនណាហ្នឹងហើយប្រជាជនច្រើនមើលនៅក្រោយខ្ញុំក៏ច្រើនដែរឥឡូវនេះអរេនឹងនឹងអីទៅឥឡូវអឺដល់វេនខ្ញុំនិយាយម្ដងបញ្យលឥឡូវប្អូនដេញស្រលវណ្ណាគាត់បដិសេធហើយអត់មានការចាប់រំលោភអត់មានការអីទេណាឥឡូវនេះព្រឹកមិញនេះបងប្អូនឃើញហើយអត្ថបទ Facebook ខ្ញុំប្រហោះឮថាគេចោទថាចាប់រំលោភខាងស្រីថាចាប់រំលោភឥឡូវស្អីទៅរំលោភណែនិយមន័យនៃពាក្យរំលោភមានន័យថាម៉េចរំលោភអឺរំលោភសេពសន្តវៈទៅទៀតហ្នឹងហើយពាក្យថារំលោភនេះមានន័យថាការប្រើហិង្សាប្រើហិង្សាចាប់បង្ខំ
ហែកខោហែកអាវបញ្ចូលអង្គជាតិប្រុសទៅស្រីនេះនិយាយឲ្យត្រង់ណាអញ្ចឹងការបតាយបតបគ្នានេះវាត្រូវតែមានស្លាកស្នាមខ្ញៅដៃខ្ញៅជើងប៉ុន្តែអូនស្អាតណាស់លីតាអត់មានដាច់អីបន្តិចអឺស្លាកស្នាមមុខមាត់គាត់ដៃជើងគាត់ហើយណាលោកអត់មានអីទេអត់មានស្លាកស្នាមអីទេអត់មានស្លាកស្នាមអីទេអត់មានទេខ្លួនប្រាណទេអត់មានទេហ្នឹងហើយអញ្ចឹងអញ្ចឹងពាក្យថារំលោភគឺវាមានភាពសមរបស់វាណាបងប្អូនជាភាសាច្បាប់និយាយក្នុងនាមភាសាច្បាប់មិនមែននិយាយតាមអារម្មណ៍និយាយតាមការចោទប្រកាន់ចង់សម្លាប់មនុស្សម្នាក់ទេហើយខ្ញុំក៏មិនអះអាងក្នុងស្បងយោឥឡូវចេះតែឥឡូវស្ដាប់ស្ដាប់ខ្ញុំបន្តទៀតអញ្ចឹងការថាចោទថារំលោភនេះខ្ញុំអត់ហ៊ានអះអាងថាពិតឬមិនពិតទេប៉ុន្តែគ្រាន់តែទទួលព័ត៌មានពីសមត្ថកិច្ចថាខាងស្រីនឹងដាក់ពាក្យប្តឹងថារំលោភឥឡូវខ្ញុំមកជួបប្អូនវណ្ណាខាងប្រុសថាអត់រំលោភទេឥឡូវនេះខ្ញុំក៏អត់ហ៊ានអះអាងថាពិតឬមិនពិតដែរអាហ្នឹងសុំទុកភារកិច្ចឲ្យប៉ូលីសឲ្យតុលាការឲ្យសមត្ថកិច្ចធ្វើការចោះណាធ្វើការចោះប៉ុន្តែខ្ញុំចង់ទាញចំណាប់អារម្មណ៍ឲ្យមហាជនមិត្តភ័ក្តិនៅក្នុងបណ្ដាញសង្គម Facebook អានសារមួយក្នុងចំណោមសារជាច្រើនរបស់កញ្ញាខ្ញុំលីតានៅក្នុងប្រហោះនៅក្នុង account Facebook ឥឡូវចាំស្ដាប់ខ្ញុំសិនខ្ញុំដោះវ៉ែនតាអានអានេះសារនេះគឺប្រហោះនៅថ្ងៃទី24ខែមករាវេលាម៉ោង 1:15 នាទីព្រឹកបាននេះថារំលងអាត្រៀតចឹងខ្លឹមសារគេទៅសេថាអានឹងកញ្ញាលីតាហ្នឹងគេទៅសេថាក្នុងមួយជីវិតក្តីស្រឡាញ់ពិតស្នេហាពិតគឺមានតែម្ដងម្នាក់នោះជាបងគ្មានអ្នកជំនួសបងបានទេបងម្នាក់អូនចង់រៀបការជាមួយចង់ប្រាប់ឲ្យគេគ្រប់គ្នាដឹងថាបងមានអូនហើយអូនក៏មិនស្រឡាញ់អ្នកផ្សេងក្រៅពីបងដែរវណ្ណាម្ចាស់ជីវិតណាវណ្ណាម្ចាស់ជីវិតឥឡូវនេះខ្ញុំចង់សួរថាភាសាកញ្ញាលីតាគាត់និយាយអញ្ចឹងរួចហើយមកចោតលោកវណ្ណាថាចាប់រំលោភមិននេះសេចក្តីស្រឡាញ់ស្នេហាពិតហើយឧទាហរណ៍ថាបើលោកបើប្អូនវណ្ណានេះភូតខ្ញុំថាមិនបានរំលោភឬឧទាហរណ៍ថាបើគេជាមួយគ្នាមែនក៏វាស្ម័គ្រចិត្តដែរនេះបើតាមខ្លឹមសារនេះណាអញ្ចឹងទេខ្ញុំអត់កាន់ជើងទេគ្រាន់តែឲ្យពិចារណាណាកាត់ចាយឲ្យពិចារណាហើយខ្ញុំសុំទោសដែរមានបងប្អូនយើងសុំខ្ញុំឲ្យទៅជួបសម្ភារកញ្ញាលីតាផងហើយខ្ញុំដោយសារតែឃើញសកម្មភាពអដែងស្អីកញ្ញាលីតាខ្លាយជាអ្នកវិទ្យាសាស្ត្ររកឃើញពូតប្រឡាយលោកបាននោះខ្ញុំអត់ហ៊ានទៅជួបទេខ្ញុំអត់ហ៊ានទៅជួបទេប៉ុន្តែខ្ញុំខ្លាចទៅជួបទៅណែទៅអង្គុយឡាយអញ្ចឹងទៅស្រាប់ស្រែកវ៉ាលោកឯងមិនដាក់ចាប់អរចាប់លោកខ្ញុំងាប់ហើយងាប់អញ្ចឹងទេតែខ្ញុំរងចាំទទួលការបំភ្លឺតាមទូរស័ព្ទខ្ញុំអាចទទួលតាមទូរស័ព្ទបាន012 933 883អាចបំភ្លឺមកខ្ញុំតាមទូរស័ព្ទបានតែឲ្យខ្ញុំទៅជួបខ្ញុំសុំទោសមិនមែនខ្ញុំរើសអើងទេខ្ញុំអត់ហ៊ានទៅជួបទេគេស្រីហើយស្អាតទៀតផ្លាច់ខ្ញុំលុងបាទខ្ញុំលុងបាទចាស់ចាណាស់ខ្ញុំមានស្រីណាស្រឡាញ់ឥឡូវខ្ញុំជួយរៃចាយបងដៃទឹកមិញអូរកចង់ណាស់អត់មានចង់ណាស់ហើយផ្លឹងពលាចាស់ណាស់អូរៀបការទេចង់អូខាងស្រីគេចោលថាយើងរៀបការបងមានទឹកចាមរ៉ាមអូឥឡូវបងស្រីភ្លឺទេចឹងអត់បានទេជាពលរដ្ឋនឹងចង់ដៃនឹងឲ្យហៅផ្លឹងពលាផ្លឹងឲ្យហៅផ្លឹងឲ្យអត់មានទេអូចឹងណែប្រជាជនច្រើនណាស់ណាធ្វើសាកសិយឥឡូវនេះមើលនេះឥឡូវមើលនេះប្រជាជនណែខាងនោះក៏ប្រជាជនដែរឃើញទេណែមើលប្រជាជនច្រើនណាស់អានមានរៀបការមួយស្អីដែលល្អមានរៀបការមួយស្អីដែលលេវៗអញ្ចឹងទេស្រីអញ្ចឹងមើលឃើញណាជាមួយទេ
មនុស្សច្រើនណាច្រើនច្រើនណាជាជនហ្នឹងគេគ្រប់គ្រងលោកគ្រប់គ្រងលោកពីនេះអាក្រក់ទេបាទไตมิงบ่าบ่าឥឡូវចេះការប៉ັດគឺត្រូវបានលាតត្រដាងនៅក្នុងការឡាយវីដេអូនេះហើយបងប្អូនចង់ដឹងការប៉ັດអាចស្ដាប់ឡើងវិញហើយแชร์បន្តគ្នាទៅណាអញ្ចឹងខ្ញុំមកប្រទៀងមានជ័យថ្ងៃនេះគឺសូមបានផ្សាយព័ត៌មានជូនបងប្អូនតែប៉ុណ្ណឹងហើយមកជួបលោកអដែងស្រលវណ្ណាដោយផ្ទាល់បន្ទាប់ពីណែហៅលោកនេះគឺលោកហៅលោកភាសានេះមិនមែនហៅប្រសងទេលោកនេះគឺភាសាគោរពបាទដូចលោកវណ្ណៈលោកវណ្ណាលោកអីចឹងអានឹងភាសាអ្នកធ្វើការបាទហេក៏ទៅគេឈឺឈ្មោះវណ្ណៈវណ្ណៈហ្នឹងវណ្ណៈវណ្ណាហ្នឹងស្អីខូចហ៎នេះវណ្ណានេះវណ្ណៈតែវណ្ណៈហ្នឹងបែបខូចដែរតាមើលបងតើឲ្យមួយតើហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានបាទអញ្ចឹងទេខ្ញុំសូមបញ្ចប់ការឡាយបន្តបន្តប៉ុណ្ណេះសិនបាទណាហើយរឿងរ៉ាវចប់ហើយអញ្ចឹងរងចាំមើលសមត្ថកិច្ចគេស្រាវជ្រាវទៅណារងចាំមើលសមត្ថកិច្ចស្រាវជ្រាវទៅអញ្ចឹងទេខ្ញុំសូមបិទការឡាយប៉ុណ្ណឹងអរគុណចំពោះការតាមដានរបស់បងប្អូនទាំងអស់គ្នាបាទ